នាយករដ្ឋមន្ត្រីអូស្ត្រាលីលោកអាន់តូនីអាបាណេស៊ីបានប្រកាសឲ្យដឹងថាក្រៅពីនូវែលសេឡង់នាយករដ្ឋមន្ត្រីនៃប្រទេសចិនលោកលីឈៀងក៏នឹងមកបំពេញទស្សនកិច្ចនៅអូស្ត្រាលីក្នុងសប្តាហ៍នេះផងដែរការប្រកាសខាងលើនេះក៏ត្រូវបានចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី11ខែមិថុនាឆ្នាំ2024នាយករដ្ឋមន្ត្រីអូស្ត្រាលីលោកអាន់តូនីញ៉ូអាបានីសបានឲ្យដឹងនៅថ្ងៃអង្គារនេះថានាយករដ្ឋមន្ត្រីចិនលោកលីឈៀងនឹងធ្វើដំណើរមកដល់ប្រទេសអូស្ត្រាលីនៅថ្ងៃសៅរ៍ចុងសប្តាហ៍នេះដើម្បីបំពេញទស្សនកិច្ចរយៈពេលសរុបចំនួន4ថ្ងៃនេះបាទតាមការចេញផ្សាយពីទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃអង្គារទី11ខែមិថុនាឆ្នាំ2024វានឹងជាទស្សនកិច្ចលើកដំបូងរបស់នាយករដ្ឋមន្ត្រីនៃប្រទេសចិនមកកាន់ប្រទេសអូស្ត្រាលីគិតចាប់តាំងពីឆ្នាំ2017មកហើយលោកអាបានីសបានប្រាប់ដល់ក្រុមអ្នកសារព័ត៌មាននៅទីក្រុងកង់បេរ៉ាថាវានឹងជាការបោះជំហានដ៏សំខាន់មួយទៀតនៅក្នុងកិច្ចខិតខំប្រឹងប្រែងផ្ដល់ស្ថិរភាពដល់ទំនាក់ទំនងជាមួយចិនអំឡុងទស្សនកិច្ច4ថ្ងៃលោកលីនឹងធ្វើដំណើរទៅកាន់ទីក្រុងអាដេឡេដរដ្ឋធានីកង់បេរ៉ានិងរដ្ឋអូស្ត្រាលីខាងលិចដែលជាកន្លែងសម្បូរទៅដោយសកម្មភាពរុករកធនធានរ៉ែកន្លងមកចិនធ្លាប់បានដាក់បំរាមពាណិជ្ជកម្មលើទំនិញកសិកម្មនិងរ៉ែជាច្រើនមុខរបស់អូស្ត្រាលីអំឡុងការផ្ទុះចំនួនការទូតកាលពីឆ្នាំ2020ប៉ុន្តែឥឡូវនេះទំនាក់ទំនងរវាងប្រទេសទាំងពីរហាក់កំពុងបន្តឆ្ពោះទៅរកភាពប្រសើរឡើងវិញហើយចាប់តាំងពីមានការឡើងកាន់អំណាចរបស់លោកអាបានីលោកអាបានីបានសង្កត់ធ្ងន់យ៉ាងដូចនេះថាការស្វាគមន៍លោកនាយករដ្ឋមន្ត្រីចិនមកកាន់អូស្ត្រាលីគឺជាឱកាសមួយសម្រាប់ឲ្យអូស្ត្រាលីទទួលបានផលប្រយោជន៍បន្ថែមតាមរយៈការបង្ហាញពីគុណតម្លៃធម្មជាតិគុណភាពប្រជាជននិងភាពរឹងមាំនៃសេដ្ឋកិច្ចរបស់យើងអូស្ត្រាលីនៅតែបន្តចង់បានទំនាក់ទំនងមួយដែលមានស្ថិរភាពជាមួយចិនដោយយកកិច្ចសន្ទនាជាស្នូលគួរបញ្ជាក់ផងដែរថាកាលពីថ្ងៃច័ន្ទសប្តាហ៍នេះខាងប្រទេសនូវែលសេឡង់ក៏បានប្រកាសដែរថាលោកលីនឹងមកបំពេញទស្សនកិច្ចនៅទីនោះនៅក្នុងសប្តាហ៍នេះប៉ុន្តែមិនបានប្រាប់អំពីការបរិច្ឆេទជាក់លាក់នោះទេវានឹងជាដំណើរទស្សនកិច្ចជាន់ខ្ពស់លើកទី2របស់ចិនទៅកាន់ប្រទេសនូវែលសេឡង់នៅក្នុងឆ្នាំនេះបន្ទាប់ពីការបំពេញទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងយីកាលពីចុងខែមីនា